មស្ការថ្វាយគុំធារានធារៈគ្រប់អង្គច្រើនពងប្អូនទាំងអស់គ្នាអឺខាន់ឡាយូឯហ្នឹងចង់និទានរឿងតិចបាទចឹងនឹងបានលើករឿងប្រជាដកខ្លះរឿងអប់រំខ្លះចាជាគតិសម្រាប់បងប្អូនទាំងអស់គ្នាពិចារណាអឺនៅក្នុងពុទ្ធសាសនាយើងមានរឿងជាតិដកច្រើនណាស់550ជាតិដកហើយបើនៅក្នុងរឿងព្រេងខ្មែរមានក៏មានច្រើនដែរប៉ុន្តែអឺយើងមិនសូវបានយកមកសម្រាប់ឲ្យយុវជនក្មេងៗនឹងបានសិក្សារៀនសូត្រអញ្ចឹងអាខ្ញុំកណ្ដាពងមានគម្រោងថានឹងអាចផលិតជាគំនូរជីវចលរឿងព្រេងខ្មែរបូកជាមួយនឹងរឿងប្រជាដកហើយមករយៈពេលក្រោយនេះយើងឃើញថាមានក្រុមហ៊ុនខ្លះក៏មានសទ្ធាជ្រះថ្លាចូលរួមជួយផលិតដើម្បីឲ្យបានជាប្រយោជន៍ដល់កុមារទូចទូចនៅស្រុកខ្មែរយើងបានមើលអំពីរឿងអប់រំទៅគេអាចយកចំណេះដឹងពីរឿងនឹងតួអង្គល្អល្អហ្នឹងសម្រាប់យកទៅដាក់ក្នុងជីវិតរបស់គេមានរយៈពេលកន្លងមកហ្នឹងខាងក្រុមហ៊ុនជីបម៉ុងជួយផលិតគំនូរជីវចលកំពុងតែរៀបចំមិនទាន់បានផលិតចេញទេតែការពេលវេលាយូរហើយក៏ថាវិការច្រើនហើយនឹងរឿងខ្លះយើងផលិតជាខ្សែភាពយន្តដូចជាខ្សែភាពយន្តខ្លីៗរឿងអប់រំខ្លីកន្លងមកយើងមានរឿងដងរែករឿងកូនដេចគោលរឿងគ្មានថ្ងៃត្រឡប់ no return អីហ្នឹងយើងបានធ្វើជាខ្សែភាពយន្តខ្នាតខ្លី5នាទី5ទៅ10នាទីអីប៉ុណ្ណឹងឯងអញ្ចឹងគេថាបើបងប្អូនអាចចូលរួមជួយធ្វើការងារអប់រំហ្នឹងក៏ជាធម្មទានសម្រាប់ជាផលប្រយោជន៍ដល់សង្គមជាតិទូទៅក្នុងយ៉ាពេលក្រោយមកក៏មានស្ថាប័នខ្លះជួយកម្មុនមានធនាគារ Prince នោះជួយផលិតកុនខ្លីរឿងកូនដេកគោលឃើញថាមានអ្នកចូលរួមមើលនឹងក៏ច្រើនអញ្ចឹងថ្ងៃហ្នឹងខ្ញុំគណនាថាភាពនឹងលើកយករឿងខ្លីពី3មកសម្រាប់បងប្អូនទាំងអស់បានស្ដាប់ទាំងអស់គ្នារឿងមួយរឿងគូដង្គុនអ្នកជំនួញពីដើមវាអត់មានឡានអីដឹកគេដឹកគូដល់ដឹកគូបញ្ជូនតំណែងសម្រាប់ធ្វើដំណើរតាមផ្លូវហ្នឹងទៅដល់កន្លែងមួយនោះវាឡើងទួលវាទៅមុខមនុស្សហើយអតេះហ្នឹងវា500រតេះអើទៅមុខមរួចមេបងអ្នកជំនួញហ្នឹងក៏
ដើររមើគូក្នុងភូមិហ្នឹងគេលោកគូណាវាធំអាចអស់រទេះឡើងទួលនឹងរួចក៏ទៅឃើញគូប្រពោធិសត្វហើយក៏និយាយជាមួយក្មេងអ្នកស្រុកហ្នឹងថាគូហ្នឹងមានម្ចាស់ទេថងមានម្ចាស់ប៉ុន្តែម្ចាស់អត់មកឯនៅអីផ្ទះណោះហើយគូប្រពោធិសត្វហ្នឹងលោកមកនៅជាមួយនឹងលោកយាយហ្នឹងយូរហើយអឺហើយលោកយាយដែលជាអ្នកចិញ្ចឹមហ្នឹងស្រឡាញ់គោប្រពោធិសត្វហ្នឹងដូចជាកូនអញ្ចឹងហើយក្រីក្រទ្រព្យសម្បត្តិណាស់អត់មានលុយកាក់អីទេប្រពោធិសត្វនឹកឃើញថាអឺលោកយាយធ្លាប់ចិញ្ចឹមចាត់ទុកថាជាម្ដាយហ្នឹងអឺគួរតែរកអីសងគុណគាត់វិញពីព្រោះលោកយាយដែលជាម្ដាយហ្នឹងខំចិញ្ចឹមបីបាច់ថែសារតាំងពីទូចមកពីទូចហ្នឹងដំណើររឿងហ្នឹងអឺឈ្មោះញ៉ាទេមកនៅផ្ទះគាត់ហើយអឺព្រលឹមឡើងត្រូវឲ្យលុយលោកយាយហ្នឹងលោកយាយថាខ្ញុំអត់យកលុយទេបើខ្ញុំឃើញកូនគូនេះស្អាតខ្ញុំសុំយកកូនគូនឹងចិញ្ចឹមអ្នកឈ្មោះញ៉ាទេមុនហ្នឹងថាឲ្យចឹងយកទៅចឹងខ្ញុំបាច់ចាញ់លុយទេក៏បានចាំគូនឹងមករហូតមកប្រពោសัตว์ស្រឡាញ់នឹកយាយនឹងណាគូគូប្រពោសัตว์នឹកក្នុងចិត្តទៅធ្វើម៉េចអញបានសងគុណលោកយាយវិញហើយឱកាសដែលឈ្មោះញ៉ាទេដឹកតំណែងឡើងទួលម្បានហ្នឹងគូនឹកឃើញទៅអូអញប៉ណ្ណេះបានណាបានសងគុណលោកយាយបានណាអឺពេលមេឈ្មោះញ៉ាទេហ្នឹងថាំងបើសិនជាគូណាអាចដឹកឡើងអទេសឡើងទួលបាននឹងឲ្យប្រាក់រង្វាន់មកមកកហបណៈគូពុលស័តឬតែមកកហបណៈតិចពេកដូចថាមកដុល្លារអញ្ចឹងអញទៅទេលុយតិចអញ្ចឹងបានធ្វើរៀងតក់មកទៅមកអញ្ចឹងអឺឈ្មួញប្រទេសហ្នឹងតើឥឡូវតាបើអស់រួចឲ្យមកអទេស២កហបណៈអីចឹងពពុះសាទេពីកាផ្នែកដូចច្រើនដែរបើគុណទៅ500គុណនឹង2វាស្មើនឹង1000ខាផ្នែកអញ្ចឹងយកលុយទុកអីយាយបានពពុះសាទផឹងអស់ម្ដងមួយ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 គ្រប់500រទេះឈ្មោះញ៉ាទេះនេះនឹកឃើញថាអើវាសัตว์គូទេតាអឺឲ្យវា500បានណា500ខាផ្នែកបានណាក្បត់ពាក្យសន្យាមិនវងថាឲ្យ1000មកតេះ2កហបណៈដាក់កធ្រកចងកគូដាក់លុយ500កហបណៈពពុះស័តតក់មកទៅមើអត់អត់ទៅណាឈរនៅពាំងមុខអតេះ500អត់ឲ្យទៅមុខហ្មងហើយឈ្មោះញ៉ាទេះហ្នឹងតៃគូនេះគាត់បើកុហកវាមិនបានទេយក500មកដាក់មកចូលមកក្នុងកធ្រកគូហ្នឹងគូហ្នឹងក៏ដឹកយកទៅក៏ដើរយកទៅជូនយាយទៅជាម្ដាយហ្នឹងទៅរឿងហ្នឹងជារឿងបជាដកហើយជារឿងអប់រំមួយល្អដែលថាគូចេះដឹងគុណម្ដាយចាំខ្លួនឯងហ្នឹងរលុយមកសងគុណម្ដាយឲ្យម្ដាយបានធូរស្បើយគាត់បើជាងមនុស្សខ្លះមនុស្សខ្លះចាញ់គូនឹងផងនិយាយរឿងគូអញ្ចឹងនឹកឃើញការនៅរឿងនៅអីប្រទេសស្រីលង្កាខ្ញុំកណ្ដាលថាភាពទៅធ្វើសន្និសិទនៅក្នុងចូលរួមសន្និសិទគេនៅនឹង
ក៏បានដឹងរឿងមួយដែលរឿងមួយគួរឲ្យគិតពិចារណាជ្រះថ្លាដែរនៅទម្លាប់ស្រីលង្កាគេមានទម្លាប់មួយបើសិនជាឪពុកម្ដាយគេឈឺធ្ងន់គេនិមន្តព្រះសង្ឃមកសូត្រធម៌ឲ្យគេប្រមូលលុយកាក់ដើម្បីទៅទិញសត្វពីកន្លែងសម្រាប់សត្វតិឃាតថាណាខ្មែរយើងហៅកងស៊ីគាត់ប្រមូលលុយបានទិញសម្រាប់ទិញគោ2មុនលោកទៅទិញគោដល់ទៅទិញគោអាទិញអាគោ2មកវាត្រូវអាគោទី3មកចូលដើម្បីត្រូវគេសម្លាប់ដើម្បីឲ្យគេសម្លាប់អាគោទី3ហ្នឹងវាហូរទឹកភ្នែកមើលមុខលោកម៉ក់ម៉ក់ម៉ក់បើហេតុវាក្នុងចិត្តវាថាមិនក៏ជួយតា2អ្នកអញ្ចឹងមិនមិនព្រមមកជួយខ្ញុំផងបានលោកមើលឃើញទៅអាណិតគោទី3ហ្នឹងក៏ប្រមូលលុយមកទិញអាគោទី3ហ្នឹងយកទៅប្រឡែងគេមានកន្លែងមួយដូចនៅក្នុងនៅមុខវាំងយើងរាល់ថ្ងៃអញ្ចឹងមុខវាំងយើងរាល់ថ្ងៃកន្លែងតំបន់ហ្នឹងគេលែងឲ្យនេសាទត្រីឯងអភ័យភូមិឯងកន្លែងហ្នឹងកាលមុនគេនេសាទអីអីអញ្ចឹងឥឡូវគេលែងឲ្យនេសាទជាតំបន់ឲ្យអភ័យដល់សត្វព្រាបនៅក្នុងទឹកឲ្យអភ័យដល់ត្រីអីអីអញ្ចឹងទៅអញ្ចឹងអភ័យភូមិនៅលង្កាគេមានកន្លែងតំបន់មួយហ្នឹងព្រៃហ្នឹងគឺជាអភ័យភូមិសត្វដែលគេយកទៅលែងនៅហ្នឹងអត់មានអ្នកណាទៅបៀតបៀនបានទេអញ្ចឹងគេដឹកគោហ្នឹងយកទៅប្រឡែងនៅក្នុងព្រៃហ្នឹងបន្ទាប់ពីទិញពីកន្លែងសត្វគិតថាហ្នឹងហើយបានបនហ្នឹងដើម្បីជូនដល់លោកពុកអ្នកម្ដាយប៉ុន្តែចម្លែកមួយអាគោ2ដែលទិញដំបូងហ្នឹងយកទៅប្រឡែងក៏វាប្រឡែងចូលព្រៃបាត់ទៅបាទគោទី3វាមុននឹងចូលព្រៃវាមកលុតជង្គង់នៅនឹងមុខលោកនឹងសិនមានគេថតរូបបានខ្ញុំអាចថាពីបានឃើញរូបនោះនៅឃើញអស្ចារ្យវាមកអង្គុយលុតជង្គង់អោនក្បាលងក់ៗហ្នឹងវាដូចថាវាសម្ដែងការដឹងគុណចំពោះលោកដែលមានចិត្តសន្តោសទិញវាពីកន្លែងសម្លាប់ហើយឲ្យវាមានជីវិតរស់រានហ្នឹងហើយក៏វាដើរចូលព្រៃទៅអានឹងកូនចៅខ្លះជាមនុស្សហ្នឹងបើគិតអំពីទឹកចិត្តស្រឡាញ់ឪពុកម្ដាយចាញ់គូហ្នឹងគូហ្នឹងបានដូចថាបង្អោនចិត្តគោរពអ្នកដែលបានជួយជីវិតហ្នឹងមានធម៌សញ្ញាខ្លះដែរមនុស្សខ្លះហ្នឹងมันមានធម៌សញ្ញាទៅជាធ្វើបាបអំពុលទុកឪពុកម្ដាយរើរឿងរើរាវជាប់គ្រឿងញៀនផឹកស្រវឹងកាប់ម៉ែកាប់ឪក៏មានទៀតហ្នឹងរឿងមួយរឿងគោដង្គុនជារឿងបជាដាក់ផ្សារភ្ជាប់ជាមួយនឹងរឿងមួយនៅប្រទេសស្រីលង្កាអើយខ្ញុំគិតថាពេលលើករឿងមួយទៀតចុះរឿងសត្វតទីរឿងនេះជារឿងអប់រំទេនិទានខ្លីល្អក្នុងការពិចារណាបរោះម្នាក់ដេកនៅក្រោមដើមឈើហើយល្វើយទៅរកលក់អីប៉ុន្តែសត្វតទីហ្នឹងមកឈរនៅលើដើមទ្រូងណេកលេឡលេឡគាត់ហ្នឹងឃើញតទីមកចុះបើកភ្នែកព្រមៗអូតទីចាប់ក្រឹបចំកកជាប់
បានតទីនោះបង្រាស់ព្រោះព្រះព្រោះព្រះទៅអឺតានឹងចាប់ជាប់ទៅតទីនឹងនិយាយអានឹងដល់វគ្គសត្វចេះនិយាយជាមួយមនុស្សអឺតទីនឹងថាងតាយតាកុំសម្លាប់ខ្ញុំអីតែឯងបើសម្លាប់ខ្ញុំទៅអឺអត់បានរបស់ដូចមានតម្លៃដែលខ្ញុំចេះដឹងទេសម្លាប់ទៅអឺអវាទមានតម្លៃនឹងស្លាប់ទៅតាមខ្ញុំបាត់ដែរបើតែឯងឲ្យខ្ញុំរស់ខ្ញុំពង្រៀនតាអញ្ចឹងថាអញ្ចឹងអញ្ចឹងពង្រៀនអញមកចង់ចេះស្អីណាតាទីអីចេះស្អីបានតាទីនឹងប្រាប់ថាខ្ញុំមានចេះចំណេះមួយ4ចំណុចសំខាន់ណាស់ក្នុងជីវិតដើម្បីរស់នៅបានសុខហើយមើលស្អីគេ4ហ្នឹងថាទី1ទៅចេះថែរបស់ដែលខ្លួនរកបានមកចេះថែសាកុំឲ្យបាត់បង់ណាហ្នឹងហើយឥឡូវទី1យ៉ាងណាចុះទី2ថាបើរបស់ហ្នឹងវាបាត់ទៅកុំឲ្យស្ដាយស្នោះអីវាថែវាមកគង់ហើយស្អាប់វាបាត់ទៅកុំស្ដាយស្នោះអីអូអញ្ចឹងហើយចុះទី3ស្អីគេអតិ3អឺកុំចេះតែជឿពាក្យគេងាយងាយពេកគេនិយាយអីហ្នឹងកុំចេះតែជឿឲ្យដល់អញ្ចឹងតាហ្នឹងរឹតកកតាទីហ្នឹងខ្លាំងក៏តាទីហ្នឹងយ៉ាងអូយតាកុំឯងតាឯងច្បាច់កកខ្ញុំអញ្ចឹងខ្ញុំនិយាយមិនចេញអាចំណុចទី4ហ្នឹងសំខាន់ជាងគេតាឯងតល់ប្រឡែងខ្ញុំសិនបាទខ្ញុំអាចប្រាប់បានបានសាប់តាទីហ្នឹងប្រាប់តាក៏នឹកឃើញអឺចាញ់បោកតាទីហ្នឹងតាទីក៏តានឹងប្រឡែងរត់ប្រុចតានឹងដេញចាប់អត់បានតាទីវាលឿនយំបដហើយយំយំបានយំតាទីហ្នឹងថាតាឯងប្រញាប់ភ្លេចម៉េះខ្ញុំមិញទៅបង្រៀនតាឯងមិញហ្នឹងអឺបានបង្រៀនពីអីទេថាឲ្យចេះថែរក្សារបស់ដែលរកបានមកហើយតែឯងអត់ថែរក្សាឲ្យខ្ញុំរួចមកឲ្យខ្ញុំទៅនៅក្នុងដៃតែឯងវិញមិនបានតានឹងនៅតែយំនៅតែសោកចឹងហើយទាំងតាយំអីទៀតខ្ញុំប្រាប់អាទី2មិញថាអឺកុំឲ្យស្ដាយរបស់ដែលបាត់ទៅបើវាបាត់ទៅហើយជួយតាយំសោកបោកខ្លួនបោកក្បាលជាងទៀតក៏របស់ហ្នឹងក៏វាមិនបានអឺមកវិញដែរអូតាខ្ញុំភ្លេចប្រាប់តាឯងអើចំណុចទី4ថាស្អីគេអាទី4ហ្នឹងមើលប្រាប់ខ្ញុំមើលឥឡូវរួចខ្លួនក៏រួចមិនប្រាប់ខ្ញុំមើលអាទី4ហ្នឹងស្អីគេថាងតាយតាអតិ4ហ្នឹងតែឯងអត់ដឹងថានៅក្នុងពោះខ្ញុំហ្នឹងអឺមានដុំពេជ្រមួយដុំធំងួនណាប៉ុណ្ណាណៃតែឯងប្រឡែងទៅហ្នឹងគឺថាខាតធំហើយអហើយតាទីនោះអឺស្តានោះរឹតតែយំសោកបោកខ្លួនទៀតណាហើយដល់ហើយត
ទៅទីហ្នឹងក៏ថាងតែឯងភ្លេចមេរៀនមាញ់ទៅដែរតែកុំឲ្យស្ដាយរបស់ដែលបាត់ទៅហើយតែឯងចេះតែជឿដែរតែចេះតែជឿថាខ្ញុំហ្នឹងមានពេជ្រម្ដុំនៅក្នុងពោះដែរតែឯងភ្លេចអាមេរៀនទី3ខ្ញុំបង្រៀនមាញ់ថាកុំឲ្យចេះតែជឿពាក្យគេងាយពេកហ្នឹងហ្នឹងហើយអញ្ចឹងបានចំណុចទី4ហ្នឹងចំណុចទី4ហ្នឹងតទីហ្នឹងប្រាប់សូមបិទទោះដែរមិញចំណុចពេកនៅក្នុងពោះមិញជាតំណែងដែលប្រាប់ទៅតាហ្នឹងថាតែឯងមានតំណែងល្អប៉ុន្តែតែឯងបោះបង់ខ្ញុំចោលទៅបាត់តំណែងបាត់ឱកាសយកពេជ្រនៅក្នុងពោះដល់មេរៀនទី4ដែលតាទៀននឹងប្រាប់ថាមុននឹងធ្វើអីត្រូវពិចារណាជាមុនសិនមុននឹងបោះបង់ចោលមុននឹងសម្រេចចិត្តថាម៉េចនឹងឲ្យពិចារណាជាមុនសិនបានតាហ្នឹងក៏មានសេចក្តីជ្រះថ្លានឹងពាក្យរបស់តាទៀនហ្នឹងក៏លាតាទៀទៅតាទៀក៏ទៅវិញទៅអាហ្នឹងជាមេរៀន4របស់សត្វតាទៀថាទី1ត្រូវចេះថែរក្សារបស់ដែលយើងរកបានមកឲ្យល្អទី2បើថែវាមិនបានទេវាបាត់ទៅហើយកុំដេកស្ដាយសំណោះវាពេកបើធ្វើម៉េចបើវាបាត់ហើយតែទី3គេប្រាប់អីកុំចេះតែជឿតាទៀប្រាប់ថាខ្ញុំមានដុំពេជ្រមួយដុំធំកុំចេះតែជឿទៅដល់ជឿទៅកើតຕົកទៅហើយដល់ទី4ថាមុននឹងធ្វើអីត្រូវពិចារណាជាមុនសិនអាហ្នឹងរឿងសម្រាប់ពិចារណាដែរនេះមិនមែនរឿងជាដកទេគាត់យើងពិចារណាបានទាំងអស់គ្នាខ្ញុំក៏ថាពេលលើករឿងមួយទៀតចាស់មុននឹងចាប់លើរឿងនាឡិកាវាឆ្លោះគ្នាអានេះរឿងពិចារណាដែរបើរឿងវិជាដកមានដែរខ្ញុំថាលើករឿងវិជាដកមុនទៅចាស់មុននឹងចូលរឿងនាឡិកាឆ្លោះគ្នារឿងព្រានព្រៃហ្នឹងគាត់ចេញទៅវាគាត់នាំឆ្កែមកវងទៅដើម្បីចាប់សត្វទៅដល់ក្នុងមុននឹងចូលព្រៃឃើញលោកមកឯនេះអ្នកព្រានព្រៃឃើញលោកមិនសូវត្រូវឃើញឯនេះចង្រៃដល់មកជួបឃើញលោកហើយអូសូយហ្នឹងឯហ្នឹងតែបើចូលក្នុងព្រៃសូយមែនចាប់ស្អីក៏មិនបានដល់តែចាប់ស្អីក៏មិនបានមួម៉ៅនឹកឃើញមកវិញប្រពន្ធរររឿងត្រឡប់ទៅផ្ទះវិញចេញពីព្រៃមកជួបលោកនឹងទៀតយ៉ាលោកនេះនាំអញសួយនឹងទាំងព្រលឹមហ្នឹងមកល្ងាចមកជួបទៀតទ្រាំបានណាគ្រឹតលោកនឹងដល់ប្រយុសឆ្កែឲ្យដេញលោកនឹងទៅហើយលោកភ័យលោករត់ឡើងដើមឈើរត់ឡើងដើមឈើមិនអស់ចិត្តមិនអស់ចង់ប្រយុសឆ្កែឲ្យដេញខំលោកដល់ពេលលោកភ័យរត់ទៅតោងជីវរនឹងយាយអាយ៉ៃហើយគាត់នឹងខឹងផងមែនទេអីយកស្នោនឹងចាក់ជើងលោកចាក់ជើងលោកលោកពវេបវាស់ពវេបវាស់ជ្រុះជីវរនឹងធ្លាក់មកលើព្រានព្រៃនឹងទៅហើយឆ្កែនោះស្មានទៅលោកធ្លាក់ពីលើដើមឈើមកហើយបើជីវរក្របលើមនុស្សនឹងស្មានទៅលោកគុកនោមគ្នាខំ
ព្រានព្រៃនឹងរហូតស្លាប់ទៅហើយលោកនឹកឃើញអញមិនដឹងជាត្រូវទោសត្រូវបាត់អីទេដឹងហើយបានបុព្វាខ្លួនឯងធ្វើឲ្យព្រានព្រៃនឹងស្លាប់បានមកសួរព្រះអង្គថាมันមានទោសទេពីព្រោះมันមានចេតនាឲ្យព្រានព្រៃនឹងស្លាប់ហើយរឿងនឹងចង់លើកឡើងមកថាអំពើអាក្រក់កំហឹងគំនុំគុំគួនក្នុងចិត្តនឹងបាបកម្មធ្វើចំពោះអ្នកដែលมันមានការតបតដោយកំហឹងហ្នឹងបាបកម្មធ្ងន់ណាស់បើនៅក្នុងធម៌និយាយថាបើសិនជាយើងឆ្លោះគ្នាជេរគ្នាទៅវិញទៅមកពីរនាក់ហ្នឹងបាបប្រហែលគ្នាប៉ុន្តែបើសិនជាទៅជេរបន្ទោសសារាយចំពោះអ្នកដែលមិនបន្ទោសសារាយតបអាហ្នឹងដូចបាចអង្កាមបច្ច្រាស់ខ្យល់អញ្ចឹងកម្មហ្នឹងធ្លាក់មកលើខ្លួនតែមកខាងទេអញ្ចឹងឃើញគេមិនតបហ្នឹងកុំបានចិត្តទៅវាខ្លាចអញហើយវាចាញ់អញហើយវាមិនហ៊ានណាអាហ្នឹងបាបបាបកម្មធ្ងន់ណាស់បាចកម្មបច្ច្រាស់ខ្យល់ធ្លាក់មកលើខ្លួនឯងហ្នឹងហ្នឹងរឿងមួយចប់តែប៉ុណ្ណឹងឥឡូវរឿងមួយទៀតចប់ហើយរឿងនាឡិកាឆ្លោះគ្នានាឡិកាប៉ោធំហ្នឹងវាចាប់ផ្ដើមអាតនិកវិនិតីបន្តចណែនជាមួយអាតនិកនិតីថាហ្នឹងឯងមកយឺតអីយឺតបែអញដើរវិលឡើងហត់ចង្អប់ឯងនឹងទឹតដល់ពេលហើយអាតនិកនិតីហើយអានេះមកខឹងអញឯងមិនមើលណោះអាតនិកម៉ោងវាយឺតចង្អប់អញដើរមកជុំវាទៅបានមួយកន្លះបន្តិចមកអញ្ចឹងដល់ពេលហើយអត់អ្នកអត្តនិកម៉ោងវាមូម៉ៅជាមួយនឹងអាចំណុចអត្តនិកម៉ោងវាខឹងជាមួយនឹងអាចំណុចម៉ោង12ម៉ោង1ម៉ោង2ម៉ោង3វាមានចំណុចវាហើយគេដាក់សិតថាដូចថាមានពេជ្រមានអីដាក់ដើម្បីឲ្យវាស្អាតហើយអញ្ចឹងយីអញខំដើរចង់ងាប់អាម៉ោងអា1 2 3នេះវាគ្មានធ្វើការស្អីវាគេពាក់សិតតាពេជ្រពាក់សិតតាមាសសិតស្អាតបាទអានេះអត់ធ្វើការងារអីសោះគេពាក់ឲ្យល្អនោះបានអាក្នុងនោះទៀតអាតនិចអាខ្សែពៀនអាស្អីខាងក្នុងនោះវាឆ្លោះគ្នាថាអញនៅក្នុងអញហត់ចង់ងាប់អឺគ្មានអាណាមើលឃើញអញទេអញរត់មួយថ្ងៃប្រឡាក់ដូចថាគេដាក់មានព្រេងមានអីប្រឡាក់ប្រឡោះនៅក្នុងហ្នឹងអញហត់ចង្ងល់ពីអាណាឃើញអញតែពួកឯងនឹងមុខហ្នឹងទេអាបានមុខបានមាត់ទេអញអ្នកធ្វើការហត់ចង្ងល់ហ្នឹងយើងមកស្វាភាពស្ដាប់ហឺនឹងពីគូសម្បូរមន្រានៅបញ្ញាសាសឃើញតែវាជាចំណុចល្អមួយអញ្ចឹងអាខ្សែពៀនក៏ឆ្លោះគ្នាអាកម្មខាងក្នុងនោះក៏ឆ្លោះនេះអញហត់ចង់ងាប់អញគ្មានបានមុខបានមាត់ហែងអស់គ្នានឹងវិលនឹងដោយសារតែអញឯងអញ្ចឹងទៅចាប់ផ្ដើមឆ្លោះនេះចុងក្រោយបានថាណែអ្នកតនិចនោះគេថានឹងងាយខ្ញុំការងារខ្ញុំវាត្រូវដើរលឿនអញ្ចឹងខ្ញុំត្រូវដើរលឿនជាងគេហើយហត់តិចទេប៉ុន្តែថាត្រូវធ្វើម៉េចបើការងារគេឲ្យដើរលឿនអញ្ចឹងហើយអាលេខ1លេខ2ដែលគេដាក់មាសគេដាក់ពេជ្រអីថាណែខ្ញុំ
ត្បិតថាវាមិនបានទៅហត់ទៅនឿយអីគេទេប៉ុន្តែគេដាក់ឲ្យខ្ញុំហ្នឹងដើម្បីឲ្យអ្នកមើលចាប់អារម្មណ៍ចាប់អារម្មណ៍ថាអូនេះលកានេះវាស្អាតវាល្អអញ្ចឹងទាំងអស់គ្នាក៏វាមានមុខមាត់ទាំងអស់គ្នាអញ្ចឹងក៏ទៅដែរហើយបើយើងប្រកាន់គ្នាអញ្ចឹងអាហ្នឹងយើងធ្វើម៉េចធ្វើការងារទៅមុខបើម្នាក់ម្នាក់ប្រកាន់អានេះបានមុខច្រើនអានោះបានមុខតិចអីអីអញ្ចឹងវាសិតតែចូលរួមចំណែកទាំងអស់គ្នាក្នុងការឲ្យនាឡិកាហ្នឹងដើរទៅមុខបានហើយជាទីចាប់អារម្មណ៍ហើយម៉ោងហ្នឹងក៏វាត្រូវអញ្ចឹងត្រូវការចូលរួមទាំងអស់គ្នាអានេះវាជាគតិមួយសម្រាប់យើងពិចារណាថាកន្លែងមួយស្ថាប័នមួយវាសិតតែមានការចូលរួមទាំងអស់គ្នាអ្នកខ្លះចូលរួមពីក្រោយអ្នកខ្លះបង្ហាញមុខបង្ហាញមាត់ហើយអ្នកខ្លះទទួលការងារនឹងដូចរៀងស្រួលអ្នកខ្លះការងារនឹងដូចរៀងធ្ងន់ប៉ុន្តែត្រូវការការចូលរួមទាំងអស់គ្នាបើយើងអង្គុយចាប់កំហុសមើលបំណាំគ្នាគ្រប់រឿងគ្រប់ដំណើរនឹងការងារនឹងវាអត់ទៅមុខតែយើងនៅតែអាចកែប្រែប្រាប់ពីកំហុសខុសឆ្គងបានប៉ុន្តែកុំឲ្យយើងអង្គុយតែមើលកំហុសហើយយើងអត់ធ្វើអីសោះអាហ្នឹងក៏ជាការដែលមិនអាចដំណើរការទៅមុខបានដោយល្អដែរដោយសារដូចជារឿងនៅក្នុងនាឡិកាអញ្ចឹងវាត្រូវការការសាមគ្គីគ្នាដូចជានៅក្នុងក្រុមគ្រួសារពុកម្ដាយកូនចៅសត្វតែទទួលខុសត្រូវរៀងខ្លួននៅក្នុងសាលារៀននៅក្នុងស្ថាប័ននីមួយនីមួយអញ្ចឹងយើង appreciate យើងផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកការប្រឹងប្រែងរបស់គ្នាទៅវិញទៅមកចេះឲ្យកម្លាំងចិត្តគ្នាទៅវិញទៅមកមើលឃើញចំណុចខ្នត់ល្អគ្នាទៅវិញទៅមកហើយយើងអាចកែតម្រូវយើងបើកចិត្តឲ្យទូលាយហើយយើងទទួលចំណុចខ្វះខាតយើងចែកម្លែកគ្នាអាហ្នឹងយើងទៅមុខបានលឿនមិនរាំងស្ទះការងារទេខ្ញុំគាត់ថាភាពចូលរួមប៉ុណ្ណឹងទៅចោះខាន live you ក៏នឹកឃើញចង់ live ពីរឿងក៏នៅជំរាបជូនញាតិញោមបងប្អូនតាយើងមានកិច្ចការងារធម្មទានជាប្រយោជន៍ដល់ពុទ្ធបរិស័ទយុវជនក្មេងខ្មាងអីទាំងអស់ហ្នឹងរឿងរ៉ាវហើយនឹងបងប្អូនខ្លះក៏បានជើញចូលរួមជាធម្មទានប្រចាំខែសម្រាប់រៀបចំថតវីដេអូជាប្រចាំដើម្បីបានបន្តការងារធម្មទាននិងបន្តទៅទៀតនឹងជំរាបជូនបងប្អូនមានសទ្ធាជ្រះថ្លាអីក៏ចូលរួមតាមសទ្ធាអញ្ចឹងទៅដើម្បីឲ្យធម៌នឹងអាចផ្សព្វផ្សាយបានច្រើនទូលំទូលាយសម្រាប់ប្រជាជនខ្មែរយើងនៅក្នុងស្រុកក៏ដូចជានៅក្រៅស្រុកដែរក៏នឹងសូមថ្លែងគុំលាចរន្តពលា